ដាក់អំបិលបន្តិចទឹកអ៊ីវតិចទឹកអ៊ីវទឹកត្រីបន្តិចតតរៀងច្រើនបន្តិចម្រេចបន្តិចដាក់អុយស្ទើសោះបន្តិចនេះទឹកក្រូចឆ្មានិងម្សៅឆានេះឥឡូវដាក់ម្សៅឆានិងក្រូចឆ្មាចូលនេះហើយហើយចាំឲ្យខ្ពស់ល្អឆ្អិនឆាលុកលាក់ហើយហើយយ៉ាមីយ៉ាមីไก่ทอดจะกระพองอ่ะเนี่ยอืมมีกระบอกชาปลาปุ้ยไก่มันช่างอืมตํารังเป็นปลามีกระบคลาชาลูกละแต่ខ្ញុំចូលចិត្តទាំងអស់គ្នាមួយម៉ាត់គឺពេញមក